ជំរាបសួរបងប្អូនជនរួមជាតិរួមភាសាថ្ងៃនេះខ្ញុំមករៀនអានចែករំលែកនៅច្បាប់កិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាឬក៏ហៅថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 1991ដែលជាសន្ធិសញ្ញាអន្តរជាតិចាបងប្អូនច្បាប់នេះមាន4កិច្ចព្រមព្រៀងធំកិច្ចព្រមព្រៀងទី1គឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាដែលជាកិច្ចព្រមព្រៀងដំណាក់កាលអន្តរកាលកិច្ចព្រមព្រៀងទី2គឺកិច្ចព្រមព្រៀងទាក់ទិនទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពនៃកម្ពុជាកិច្ចព្រមព្រៀងទី3គឺសេចក្តីថ្លែងការណ៍ស្តីពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញកិច្ចព្រមព្រៀងទី4គឺជាកិច្ចព្រមព្រៀងចុងក្រោយនៃសន្និសីទប៉ារីសស្តីពីកម្ពុជាបងប្អូនចាអញ្ចឹងខ្ញុំមកអាននៅកិច្ចព្រមព្រៀងចុងក្រោយបងប្អូនចានៅទំព័រ46ចំណុចទី1សន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជាត្រូវបានកោះប្រជុំតាមការអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងក្នុងទិសដៅឈានទៅដល់ដំណោះស្រាយរួមមួយដោយមានការធានាជាអន្តរជាតិដែលនឹងនាំសន្តិភាពមកឲ្យប្រទេសវិញដែលបានឆ្លងកាត់ជម្លោះប្រកបដោយសោកនាដកម្មនិងការបង្ហូរឈាមនេះសន្និសីទបានប្រព្រឹត្តទៅដោយមានសម័យប្រជុំ2លើកទី1ពីថ្ងៃទី30ខែកក្កដាដល់ថ្ងៃទី30ខែសីហាឆ្នាំ1989ហើយលើកទី2ពីថ្ងៃទី21ដល់ថ្ងៃទី23ខែតុលាឆ្នាំ1991ចាបងប្អូនថ្ងៃបន្ទាប់ខ្ញុំនឹងអានចំណុចបន្តទៀតចាបងប្អូនសូមអរគុណ